ក្រោមការដឹកនាំរបស់គាត់ហ្នឹងណាបាទប៉ុន្តែអ្វីដែលយើងគួរឲ្យអស់សំណោចនេះគឺគ្រាន់តែហ៊ុនសែនលើកដៃមើលនាឡិកាហ្នឹងក៏ពួកវាកាត់យកមកភ្ជាប់ជាមួយនឹងគ្រូបង្វឹកសឺអាឡិចហ្វឺហ្គសិននឹងដែលគាត់មើលនាឡិកាបងមិនសាច់គ្រូបង្វឹកគ្រូបង្វឹកក្នុងការប្រកួតគ្រូណាដែលថាមិនមើលនាឡិកាគ្រូណាដែលថាមិនមើលម៉ោងខ្ញុំសួរបងបងមិនសាច់ជាពិសេសអាពេលប្រកួតអាពេលចិត្តដល់ម៉ោងចាប់តង់ចាប់តង់ទី1បាទគឺគ្រូតែងតែមើលម៉ោងឲ្យសល់ប្រហែលនាទីទៀតមើលកីឡាក៏គប់ថាឡើយតែគ្រូយើងជាអ្នកតាមដានទស្សនាអឺនឹងដែលបើសិនជានៅលើកញ្ចក់ទូរទស្សន៍គឺគេដាក់ម៉ោងលោតឲ្យបានប្រហែលនាទីបងឯងមើលហ្វូតបอลក៏អញ្ចឹងដែរគេឲ្យយើងឃើញមានម៉ោងប្រហែលលោតប្រហែលនាទីប៉ុន្តែគ្រូបង្វឹកគឺមើលហ្នឹងគឺដោយសារនៅក្នុងទីលានបាទគឺមានតែតែមាននាឡិកាពាក់ឯងដើម្បីផ្ទៀងផ្ទាត់មើលថាតើអញ្ញាកដាលហ្នឹងដល់ម៉ោងនៅប្រថែប្រហែលម៉ោងអីគឺគេមាននាឡិកាគេមើលគ្រប់គ្រូបង្វឹកទាំងអស់គ្រប់អាជីពគ្រូបង្វឹកទាំងអស់គឺតែតែមានសំបីតែគ្រូបង្វឹកមរៀលប្រហាត់កូនក្មេងខ្ញុំក៏ធ្លាប់ធ្វើជាគ្រូបង្រឹកបង្វឹកប្រហាត់កូនក្មេងក្មេងប្រហែលជាជាង10ឆ្នាំហើយណាគេទាត់បាល់ណាគេពឹងឲ្យខ្ញុំធ្វើជាគ្រូបាទប្រកួតបានពី3រៀបចំជាក្រុមកូនក្មេងមួយលេងណាក៏យើងមើលមកដែរបងអាហ្នឹងវាអញ្ចឹងប៉ុន្តែហេតុអីចាំបាច់យកទៅភ្ជាប់អាកាយវិការគ្រាន់តែមើលមកប៉ុណ្្នឹងគេក៏តោងកលីបគេម៉េវាមិនជាថាវាហួសចិត្តពួកអានេះបើថាវាត្រកកូតហ្នឹងវាត្ររ៉ារុញវារុញតែមិនដឹងជាវាឈួតអីវាចេះខ្មាស់គេណាបងវិសាអឺដលីឯងអត់យល់អត្តន័យគេអូយ៉ាងឡើយបើឯងយល់ប្រាប់មកយ៉ាងតែបានយើគេចង់ឲ្យបញ្ជាក់កាយវិការឲ្យដូចគ្នាអញ្ចឹងឲ្យមើលទៅថាហ៊ុនសែនជា professional គ្រូបង្វឹកគេក៏ពិតគេចង់ប្រអួតនាឡិកាគេទេអញ្ចឹងនាឡិកាគេប្រមាណលានបើយើងបានថតឲ្យចិត្តឲ្យយើងមើលឲ្យផ្ទាល់ទៅគឺគេចង់ប្រអួតនាឡិកាគេតម្លៃជាងប្រាក់ខែគ្រូបង្វឹកនេះប្រហែលជា10ឆ្នាំមើលទៅបើនិយាយពីជាតិពីតម្លៃនាឡិកាគេនាឡិកាវាហ្នឹង8លានហ្នឹងបាទនឹងកាប់ហ៊ុនសែននឹងមានចំណេះចេះដឹងបាល់ទាត់ពីកាដល់ឯងហ៊ុនសែនមានចំណេះរឿងបាល់ហ្នឹងគាត់បងបិសាដឹងហ៊ុនសែនគាត់ល្បីខ្លាំងអាសុទ្ធមួយជើងចំពងនៅកាន់កាមេរ៉ានោះល្បីណាស់បងចាំមើលថាយើងមិននិយាយចំប៉ះពាល់អ្នកពីកាទេបងប្អូនពីព្រោះគាត់ដែលបញ្ជាហានគាត់ភ្នែកយើងគាត់អត់គាត់ថាតាអេនខុសដោយយើងបាញ់ម្លើងអញ្ចឹងនៅបាញ់ម្លើងគេថាមានភ្នែកពីរបាត់ភ្នែកមួយសេរីហ្នឹងហើយហើយដល់ពេលយើងទាត់បាល់យើងមើលភ្នែកទាំងពីរហើយតែគាត់ថាមានភ្នែកតែមួយដល់ពេលមើលស្មាត្រង់ហ្នឹងណាមើលស្មាត្រង់បើមានភ្នែកពីរទៅទីញគោលដៅយើងចំគាត់ចំគាត់បើសិនយើងបិទភ្នែកមកជាហៀងអញ្ចឹងយើងតបខុសយើងតបអត់ចំគោលដៅនេះមើលនិយាយចំទៅបាទដោយសម័យឥឡូវគេកំភ្លើងគេមានអាកែវឆ្លោះណាស្ៀតឲ្យយើងបិទភ្នែកមកជាហៀងបាញ់ឯងឲ្យយើងមើលភ្នែកទៅពីឲ្យចាំយើងមើលជាហៀងអញ្ចឹងបើសិនតែយើងបិទភ្នែកមួយមើលខុសបាញ់ខុសដល់អានឹងយើងនិយាយប្រើកែវយើងថ្ងៃនេះឥឡូវគេឈប់ប្រើបិទភ្នែកមួយឲ្យដូចមើលកំភ្លើងចំនួនដើមយើងប្រើបတ်ភ្នែកយើងទៅឲ្យអាកែវកំណងប្រហោងកំណងហ่าប្រហោងកក្រោយទៅឲ្យវាស៊ីគ្នាយើងស្បេថ្មីឲ្យស៊ីគ្នាបាត់បាញ់ត្រង់អាហ្នឹងមកយើងពេញភ្លើងតាមខ្ញុំដឹងអូខេតាមខ្ញុំដឹងកភ្លើងដៃភ្នែកមនុស្សយើងបងវាមានគេហៅ dominant eye ក្នុងចំណោមភ្នែកយើងទាំងពីរហ្នឹងណាគេហៅ dominant eye ហើយមានន័យថាអាហ្នឹងវាមិនមែនជាសុខភាពឬអីគឺយើងធម្មតាជាទូទៅគឺគ្រប់គ្នាអ្នកខ្លះគឺគេហៅ dominant eye ហ្នឹងនៅខាងស្ដាំភ្នែកដែលគេថាភ្នែកដែលសម្លឹងសម្រាប់តម្រង់ណាគឺនៅខាងស្ដាំអ្នកខ្លះភ្នែកខាងឆ្វេងដូចខ្ញុំខ្លួនខ្ញុំដឹងភ្នែកខាងឆ្វេងដោយសារតែខ្ញុំវាស់ខ្ញុំធ្លាប់មានអ្នកធ្វើការជាមួយគ្នាបាទអាមេរិកកាំងហើយគាត់ចូលចិត្តគាត់
ជួយចិត្តកំភ្លើងណាយើងខ្ញុំទៅលេងផ្ទះគាត់ទូកំភ្លើងគាត់ពី3គាត់ធ្វើគាត់ធ្វើក្របកំភ្លើងខ្លួនឯងអីក្របគាត់បាញ់ហើយគឺអាសបកក្របហ្នឹងគាត់មិនចោលទេគាត់ដើររើសគាត់យកមកវាយធ្វើក្របខ្លួនឯងហើយគាត់នឹងឯងជាអ្នកប្រហាត់ខ្ញុំមកចេះប្រើកំភ្លើងបើសិនជាហើយតែគាត់ប្រាប់ខ្ញុំឲ្យដឹងថារបៀបមើលភ្នែកយើងហ្នឹងឧទាហរណ៍ថាយើងដាក់ដៃយើងពីរចេះបងដាក់ដៃយើងពីរអញ្ចឹងចំពីមុខយើងតែម្ដងណាបងប្អូនដែលកំពុងទស្សនាអាចធ្វើតេស្តបានដាក់ដៃពីមុខយើងអញ្ចឹងយើងដាក់ចំចំណុចកណ្ដាលណាមួយបាទឧទាហរណ៍ថាយើងឃើញកែវទឹកមួយនៅមុខយើងអញ្ចឹងយើងដាក់អាដុំពងហ្នឹងឲ្យចំកែវទឹកហ្នឹងយើងសម្លឹងមើលទៅចាំដៃយើងហ្នឹងដៃយើងហ្នឹងនៅចំកណ្ដាលកែវទឹកហ្នឹងហើយយើងបិទភ្នែកយើងបិទភ្នែកយើងម្ដងមួយបើយើងបិទភ្នែកទៅអាភ្នែកណាដែលយើងបិទទៅកែវទឹកហ្នឹងអត់រត់ចេញពីរង្វង់ដៃយើងអាហ្នឹងគឺជាភ្នែកដែលយើងតម្រង់បាញ់កំភ្លើងហើយអាហ្នឹងភ្នែកសម្រាប់យើងថ្មិចបើកបាញ់កំភ្លើងហើយហើយបើសិនជាយើងបិទភ្នែកទៅស្រាប់តែកែវទឹកហ្នឹងវាខុសពីអាលោតចេញពីក្នុងរង្វង់ដៃហ្នឹងគឺភ្នែកហ្នឹងយើងមិនអាចតម្រង់កំភ្លើងបាញ់បានទេអាហ្នឹងភ្នែកហ្នឹងតែវេវហើយបាទបាញ់អញ្ចឹងមេតៃតាហ៊ុនសែនគាត់បាក់បងភ្នែកដល់ម្នេតអស់ហើយខ្ញុំមិនដឹងថាគាត់នៅសល់ភ្នែកណាទេព្រោះគាត់ខ្ញុំដូចបាត់តែឆ្វេងតែខ្ញុំឆ្ងល់ចេះបងវិសាចខ្ញុំឆ្ងល់ថាវ៉ែនតាដែលគាត់ពាក់ហ្នឹងជាងគេដាក់កញ្ចក់មញូបឲ្យសងខាងឬក៏មញូបតែម្ខាងបើតាមធម្មតាគេត្រូវធ្វើរកសងខាងហ្នឹងព្រោះអាមិនសងខាង there's no use the other one ដូចយើងមិនប្រើក៏ដោយក៏គេដាក់ទៅពីរអញ្ចឹងវាស្រួលដល់យើងភ្នែកជាមួយយើងអាចសន្លឹកមើលទៅខាងពីព្រោះពីព្រោះបើសិតដេឡេហើយប្រាប់និយាយថាអាដមមិនអាចខាងឆ្វេងអាឆ្វេងបាត់ហើយនោះបើឧទាហរណ៍អាឆ្វេងបាត់ទៅធ្វើមិនទេលោកនោះនិយាយថាដេឡេហើយបើប្រើអាដមណេតអាយខាងឆ្វេងហ្នឹងយើងតតែប្រើដៃខាងឆ្វេងដែរបាទយើងត្រូវរៀលគឺគោបើធម្មតាយើងអាដមណេតអាយយើងខាងភ្នែកឆ្វេងយើងបិទតែខាងស្ដាំយើងត្រឡប់ខាងឆ្វេងមែនទេបាទព្រោះយើងប្រើដៃស្ដាំបាទដៃស្ដាំវាដូចផ្ទុយគ្នាបើសិនតែយើងនៃឆ្វេងយើងមានតែបិទដៃស្ដាំយើងប្រើឆ្វេងយើងមានតែយើងប្រើកេះកៃដៃឆ្វេងគេបាទតែខ្ញុំក៏ឆ្ងល់ដែរព្រោះមិនដឹងតែគេធ្វើគេកាត់កញ្ចក់វ៉ែនតារបៀបម៉េចទេបាទតែម៉េចបើមកនិយាយមិនទាន់ដល់ម៉ោងទេតិចទៀតបានចូលដល់ប្រធានបទនឹងជាយើងចាប់ផ្ដើមក្បាលដំបូងនេះយើងមិនទាន់តន់ចូលដល់ប្រធានបទតែយើងបើក្បាលដំបូងសិនបាទនេះគេថាដូចគ្រូគាត់ថាគ្រឿងខ្លែមណាបាទខ្ញុំក៏មានរឿងមួយដែរចង់មកនិយាយបាទលើកមកបងតែចាំទេខ្ញុំមិនសេវទុកដែររួមសិនតែបាទបាទអូខេអញ្ចឹងខ្ញុំនឹកឃើញហើយគឺណាបងទៅយកមកឥឡូវខ្ញុំពៀវយើងមួយទៀតលោកធីសំស៊ីគាត់និយាយពីគាត់បោះផែនទីយើងចង់យកផែនទីយេយេជារឿងរបស់ផែនទីដែលគាត់បោះណាបាទឥឡូវហ្នឹងហើយឥឡូវខ្ញុំបង្ហាញនេះមួយដើម្បីជាធ្វើការអំពាវនាវដល់បងប្អូនផងដែរបងវិសាចខ្ញុំចង់អំពាវនាវដល់បងប្អូនយើងអ្នកស្នេហាជាតិទាំងអស់ហើយសំណូមពរបងប្អូនដែលកំពុងទស្សនាអ្នកតាមដានតាម YouTube ក្តីអាចកាត់ចំណុចខ្លីនេះយកទៅបង្ហោះបានក៏កាន់តែល្អសូមបងប្អូនទាំងអស់កុំចាញ់បោកពីអ្នកនេះបាទឃើញគេចេញមកប្រកាសថាគេប្រឆាំងយួនខ្លាំងដាក់យួនបាទនេះគឺជាអន្តៈដែលធ្លាប់ប្រើកាលពីសម័យលន់ណុលបងវិសាចកាលនោះគឺគៀងគោពលរដ្ឋខ្មែរឲ្យចូលទៅធ្វើទាហានគៀងគោអ្នកស្នេហាជាតិមេតបខ្លាំងខ្លាំងគឺថាគេបង្កើតកងកម្លាំងពិសេសសម្រាប់ទៅវាយយួនណាបាទពេលនោះហើយដែលខ្មែរយើងគាត់ចាញ់បោកពួកវាអ្នកដែលគាត់ចង់ការពារទឹកដីពីការឈ្លានពានរបស់ជួននឹងបានចូលទៅក្នុងក្រុមនោះទីបំផុតគេអន្តងឲ្យចូលទៅក្នុងព្រៃហើយគេបាញ់សម្លាប់ចោលទាំងអស់ករណីអាពីរគ្រឿងនេះបងប្អូនដឹងស្រាប់ហើយក្នុងមួយជីវិតពួកនេះសំបីតែងាប់ទៅដល់ជាតិក្រៅជាតិក៏មិនហ៊ាននិយាយប៉ះពាល់យួនផងបាទលោកសុកទូចនៅសុកទូចនេះណា
xong bây giờ đây lục ta hình sầm rớt nó có hiên này dễ tha đây năng thật là khăn ông phản tì là bảo dùn chết đây đây thật là khăn ông đây dùn phong ba xong bây giờ sọc tụ nhắn có viên này dễ phía xa năng phong rương ấy để vì hiên này dễ đại dùn khăn khăn phí này bảo ôn mình ngó đây ấy bảo ôn mình đi đây lý bảo giác chia phản ca chia là bách co là bảo phụ dùn là bây ô tiên khám ai nè xa này hai chết để còn mình dùn ông pin là bách phụ bí hỏi dương nôm khnề lột kinh cái ra lột cái lột kinh lột tam gì ra lột tam tranh sự cao một hiệp tam phụ vía đa tam phụ vía chật mồm một tiêm khuôn khăn ca và trang chỉ môi dương vía phẩm môi dương đã mặt đóng việc cầm nót cho môi dương bán việc thơ tay việc tiếp tông mới thải dương cư trên nẹt đáy miên tắc chất và trang đằng dương bất bột smart man vì năng bình chun chmu dương do từ đặt buộc rồi còn do từ phơi rồi anh xem thấy chẳng ở trong bị giặt cũng chưa cũng tranh bao buộc này sao bà này cứ chia cả phía nếu ở bao buộc trong bị giặt từng tài phần nó ở vay đại pin này anh thưa ở vay đại là bao buộc sản thưa với sắp tài chỉ cả bao prachika của họ đang ăn chẳng số bao buộc bị giặt đỏ luôn tranh ở ngay bị buộc này đang cả nãy bạn chia chun cái nào tất cả lắm tha từ bị chăng chun men tệ này tranh này dễ ấy ấy à na hiền khăng đại yun ấy bật bật men tên nó phải giặt bà phải giặt anh ấy cứ trang biểu điều bọc nhom bà rồi chỉ gặp ở đường nông bảy hà nông tam chấm nắng việc cả là khi sắm mai yun châu là sắm mai yun châu có cái miền vị thị nông đấy nẹt đây là cái khô na thà nên na đây này hà chít đường nông bật crom ấy từ vài vụ nó cứ bật cả bật bật cả crom nó bán cái phần mô bán vô từ ở yun yun sản lập cho ở đăng ký máy yun châu cái ở phụ yun châu nếu cả phụ xoài tràn á bằng ôn là gì bằng ôn là để lọc rồi yun để nó chân chân phải chân vốn phải sẵn score là score phụ sản xoài tràn này cái nào cũng không có máy tam tô này ở châu đâu chỗ được nông với chỗ đất trâu tệ thế kỳ quạt chậm tầm lọc cháu ở miền sầu là hô mà đó là nẹt đã chỗ chậm rung ra cái tim mùi hết khi ông nó màu tam nó chậm được chậm ra cái tim mùi hết miền cả khô sna ơi tầm lọc từ sọc mai vì miền sna chiết nói chậm nó sợ tập bụng mai có om chờ nó cột sna chiết miền đông kia tàu là bạn to chính tao là ngắt cho rộng đó cái tao kêu là chạy cho tròn miên tròn đi ngọc sợ để dừng lại miền hà về là nghe thực mạc nghe cứ đòi xa tại khá khúc nà nó bỏ hờ là rộng đồng xe lúc khúc nà ôi khám ai là lọc tất sốc cũng là đi chỗ là mấy tỏ sư bụi chăng như vậy vì tao viên bàn bụi chăng á tao kêu là ôi đòi tròn miên ọt bài nâu cái hào đập nung bàm thế nó ngọc sợ để nâng dừng claim rừng nâng tích bằng ôn đại sao việc bẹp con là rừng khô sna rừng dù nâng bật bạn nói bỏ dạ chân xung ôi bằng ôn phòng giác và hai sự cùng thia có tham bên sầm mây luôn nó sầm mây này anh ở đây sầm mây luôn nó và sầm mây luôn nó cứ slap thì hiện trang chỉ trang bọn nẹ cả nụ miền ca riệp chom pra là bệnh tụch này anh có bần tay sầm mây ca này có vì miền đây và bần tay vì bần toàn đôi tầm nạc ca ca bì sầm mây luôn nó lê đôi chìa quạt lực lang ca bì rương bè vì hì bì môn này nâng là miền khmai cà rai bà tế chanh bao bụ cái nạp bạc chìa chun chui lùi chui lan chui lùi kì ấy nóng bà cứ về chia là bạch bọc ra vì mình khóc bì ở lời đại hôn xài nâng ẩm biểu nếu không ca xoay rộng lùi cuộc bì ọc nhà xem xe như vô từ ấy nâng cái thư chia ấy là có sang bà chị những cái đó bà sân chỉ chân mình chuối có hôn xài nâng ẩm biểu nếu rộng lùi bì ọc nhà nia nia đầm bây thư ca có sang xong đây nhà này cứ chia là bạch bà là bạch thọc tiếp đại vô lùi đại thực chơi chân ở chân thư chia mà cha របស់ ខ្មែរ ក្នុង រយៈ ពេល 50 ឆ្នាំ កន្លះ សតវត្ស ហើយ វា ប្រា វិធី ទៅ រ លុយ ទៅ អំពាវ នាវ រ លុយ រ អី ចូល ទៅ ក្នុង កញ្ចប់ នឹង ទៀត ថា លុយ នឹង យក ទៅ ណា បង វិស័យ បើ សិន ជា ការ ទទួល ជីក ប្រែក ជីក អី នឹង គឺ ចិន ជា អ្នក ធ្វើ ជា អ្នក ផ្ដើម សាង សង់ ទាំង អស់ ទាំង វិស្វករ ទាំង កម្មករ ទាំង បច្ចេកទេស ទាំង គ្រឿង ចាក់ គ្រឿង សំឡង អី នឹង គឺ យក មក ពី ចិន ទាំង អស់ ហើយ ចឹង អា លុយ ហ៊ុន សែន អំពាវ នាវ នឹង បាន មក ពី ណា ហ៎ bong bị sai hơi bạn ạ
บ้านเนี่ยคลาสก่อนอ้อ100บาทเฮ้ยบ่าจังมันดาวิมันดังจีตะเลยคนมันได้គេบ้านประกาศให้ตาគេมันโฆษณาគេลุยปีปีประวัติអូអញ្ចឹងអាកូនជិះមកប្រឆាំងឪវាយេកូនហ៊ុនម៉ាណែតគេនិយាយអញ្ចឹងគេមិនបានឃោសនាឲ្យប្រជាប្រដ្ឋចូលជាពីលុយឬក៏បង្កើតមូលនិធិស្អីគេទិញបានស្អីរដ្ឋាភិបាលគេនោះដូចបនអញ្ចឹងយើងដូចនៅអាមេរិកគឺថានៅពេលណាដែលរដ្ឋាភិបាលត្រូវការលុយគឺគេបង្កើតបនហ្នឹងឲ្យប្រជាប្រដ្ឋទិញណាទិញបានគេបានយកលុយនឹងមកប្រើប្រាស់ប៉ុន្តែបើកម្ពុជាយើងបង្កើតបនហ្នឹងយើងនឹងស្រាប់ហើយមានអ្នកទិញមានអណត្តិមានឡងណាស់ទិញពីព្រោះវាអត់មានស្ថិរភាពតែនៅកាលរូបភាពនេះអ្វីដែលខ្ញុំឃើញជឿចេញពីពេកលោកប្រធានសំស៊ីបងបងពរិទ្ធបាននេះខ្ញុំមិនដឹងថាវាបញ្ហាបរិទ្ធហ្នឹងវាមិនរឹងមិនខ្ញុំពរិទ្ធខ្ញុំចូលទៅតែជិះខ្ញុំចូលទៅចឹងហ្នឹងអូនេះនេះឃើញអូខេបានទេហ្នឹងហើយជប់មុននឹងយើងបរិទ្ធខ្ញុំចង់ឲ្យបងប្អូនមើលសំណេរលោកសំស៊ីសរសេរនេះសិនបាទបាទបងបងជួយអានផងបាទសិស្សពីកើតអូខេសំណេរហ្នឹងខ្ញុំបរិទ្ធកើតទៅចឹងខ្ញុំអ្នកខ្ញុំទៅ share វិញហ្នឹងណាចូលទៅ share វិញអើយជាបាត់អត់ខ្ញុំមកជិះអូខេបងប្អូននេះគឺជាផេករបស់លោកប្រធានសំរងស៊ីដែលគាត់បានសរសេរបង្ហាញបាទនេះបាទឥឡូវយើងចូលទៅអានទាំងអស់គ្នាបាទខ្ញុំពង្រីកឲ្យមើលបាទបាទលោកសំរងស៊ីរបស់គាត់បានសរសេរបង្ហោះនៅថ្ងៃទី2ឧសភាឆ្នាំ2024បាទដែលគាត់ដាក់ចំណងជើងនេះគឺថា Funan Canal with no access to international water មានន័យថាព្រែកជីក Funan នេះគឺគ្មានមជ្ឈបាយអាចចូលទៅដល់ច្រកសមុទ្រអន្តរជាតិបានទេបាទ international waters ឥឡូវនេះគឺគាត់បានទៅសេថាពួកអំបែងអណ្ដែតដែលគាត់សម្ដៅទៅលើក្រុមហ៊ុនសែនបាទមិនទាន់គិតពីរឿងមួយតាក់ទងការជីកព្រែកពីទន្លេមេគង្គជិតទីក្រុងភ្នំពេញទៅដល់ខេត្តកែបរឿងនោះគឺនាវាដឹកជញ្ជូនទំនិញមិនអាចចេញចូលព្រែកជីកនេះពីដែនសមុទ្រអន្តរជាតិបានងាយស្រួលទេពីព្រោះជនក្បត់ជាតិហ៊ុនសែនបានកាត់កោះត្រល់ទៅឲ្យប្រទេសវៀតណាមនៅឆ្នាំ1982អំពើក្បត់ជាតិរបស់ហ៊ុនសែននេះធ្វើឲ្យប្រទេសវៀតណាមអាចបិទច្រកចេញចូលពីដែនទឹកកម្ពុជាទៅសមុទ្រអន្តរជាតិដោយសារតែគេគ្រប់គ្រងកោះត្រល់កោះត្រល់នេះគឺស្ថិតនៅចំពីមុខខេត្តកំពតនិងខេត្តកែបតែម្ដងបងបីសាច់នេះហើយជាចំណុចដែលយើងអត់បានមើលទៅពេលដែលនិពន្ធគាត់លើកចំណុចហ្នឹងមកគឺទើបយើងដឹងថាតាមពិតទៅចំណុចនេះគឺយើងបានលើកនិយាយពីមុនមកដែរប៉ុន្តែយើងមិនបានចាប់អារម្មណ៍អំពីការព្រំប្រទល់ទឹកដែលយើងបាននិយាយពីព្រំប្រទល់ទឹករបស់យើងបាទយើងធ្លាប់បងយើងធ្លាប់លើកយកមកបង្ហាញដែរផែនទីនេះហ៎បងបាទផែនទីនេះគឺយើងធ្លាប់បានវាខុសប្រធានបទហ្នឹងបាទបាទដល់ពេលអញ្ចឹងនេះបងនៅពេលដែលហ៊ុនសែនបានកាត់កោះត្រល់ទៅឲ្យយួនណាអញ្ចឹងមានន័យថាដែនសមុទ្ររបស់យួនហ្នឹងគឺវាគ្របដណ្ដប់អាច្រកដែលជីកព្រែកនឹងបាត់ទៅហើយបងបងមានចាំទេដែលការនោះលោកអ៊ុំសំអាតឯងគាត់បាននិយាយអំពីការដែលហ៊ុនម៉ាណែតវាចែកផ្ទៃសមុទ្រខ្មែរទៅឲ្យសៀមគ្រប់គ្រងហើយក្នុងនោះយើងឃើញផែនអីគេតំបន់សមុទ្រដែលត្រួតត្រាដោយយួនហើយនឹងសៀមនោះវាទៅជាជាប់គ្នាទៅវិញបងមានចាំទេបាទអញ្ចឹងដោយសារតែរឿងកោះត្រល់កាត់ទៅឲ្យយួននេះ
មានន័យថាខេត្តកពតនេះក៏ត្រង់ចំណុចចំណុចនេះគឺបើឃើញឲ្យកន្លែងដែលគូសញ្ញាឆ្នោតឆ្នោតនេះគឺជាដែនទឹកសមុទ្ររបស់យួនទៅហើយដោយសារតែហ៊ុនសែនកាត់ទៅឲ្យដូច្នេះកប៉ាល់អន្តរជាតិទាំងអស់ចង់ចេញចូលឆ្លងកាត់ដែនសមុទ្រនោះគឺត្រូវតែទទួលការអនុញ្ញាតពីយួនបាទត្រូវតែទទួលការអនុញ្ញាតពីយួនអញ្ចឹងហើយបានជាថាប្រជិកហ្នឹងវាអត់មានចូលអាចនឹងទៅដល់ដែនសមុទ្រអន្តរជាតិទេបាទដោយសារតែហ៊ុនសែនបានកាត់ទៅឲ្យនេះទៅហើយបាទយើងឃើញហ្នឹងបងវិសាចនេះបាទនេះហ្នឹងបាទលោកបងប្អូនអាហ្នឹងព្រមបតោទឹកដែលហ៊ុនសែនកាត់ដោយសញ្ញាចេញខ្សែបន្ទាត់គំនុះគេថា dash dash ចេញពីសុកយួនមកហើយពត់ជុំវិញកោះត្រល់ហ្នឹងបងប្អូនហើយមកជុំគ្នាកន្លែងនេះគឺដែនសមុទ្រខ្មែរយើងមានតែប៉ុណ្្នឹងដែរបាទប៉ុន្តែបើសិនជាយើងធ្វើការដោយលោកសំស៊ីនិយាយថាយើងមិនចរចាជាមួយប្រទេសជិតខាងយើងមិនលើកទៅនិយាយពីផលប្រយោជន៍យើងឲ្យពិតកត់គឺយួនវាយល់លេះកន្លែងហ្នឹងប្រហែលបើចង់ឆ្លងកាត់ដឹកតំណែងឆ្លងកាត់ប្រំបតោទឹកវាវាមកឲ្យដឹកឬក៏វាឲ្យដឹកប៉ុន្តែវាយល់ថ្លៃដែរវាយល់ទៀតតម្លៃថ្លៃដែរហើយយើងគិតតែមិនហើយតើយើងចាដឹកកន្លែងណាហើយយើងភ្លេចគិតថាហ៊ុនសែនភ្លេចគិតថាខ្លួនឯងបានចុះហត្ថលេខាជាមួយវៀងកូថាច់ដែលនៅឆ្នាំ1982ហ្នឹងគឺកាត់កោះត្រល់ហើយនឹងកញ្ចុំកោះត្រល់នឹងយើងទៅឲ្យយួនលេខបើសិននេះនេះបងនេះហើយបងនេះគឺជាកំនុះផែនទីឆ្នាំ82នេះបងហ្នឹងកំនុះបាទផែនទីភ្ជាប់ជាមួយក្រឹកលេខ1ក្របាទ1ក្រនេះមានន័យថាផែនទីនេះបាទ1ក្រអាហ្នឹងគឺជាលេខកោតចុះលេខចុះបញ្ជីគេក៏ប៉ុន្តែចង់និយាយថាដាក់លេខ1ក្រនេះមានន័យថាបន្ទាប់ពីហ៊ុនសែនកាត់ឲ្យហើយគឺខ្មែរនឹងក្រមួយជីវិតបាទមួយនេះគឺមួយក្រនោះមួយជីវិតហ្នឹងហើយបាទក្រហ្នឹងហើយគឺគេនោះចុះហត្ថលេខានោះថ្ងៃទី31ខែ7ឆ្នាំ1982បពុះនេះបាទដែលការនោះហេងសំរិនគឺជាប្រធានកិត្តិយសយើងឃើញត្រារបស់ហេងសំរិនឈ្មោះរបស់ហេងសំរិនណាបងបាទហើយក្រោយមកហ៊ុនសែនឡើងជានាយករដ្ឋមន្ត្រីគឺហ៊ុនសែនជាអ្នកទទួលបន្តរក្សាកិច្ចព្រមព្រៀងនឹងរហូតដល់ឆ្នាំ2005ហ៊ុនសែនគម្រាមរំលាយរាជបល្ល័ង្កបើសិនជាមិនបន្តធ្វើអាកិច្ចផែនទីនឹងទេនេះបាទបាទហ្នឹងហ៊ុនសែនគម្រាមបើសិនជាស្ដេចសែននោះមិនទទួលស្គាល់យកអាកិច្ចព្រមព្រៀងផែនទីនឹងទេគឺហ៊ុនសែននឹងរំលាយរាជបល្ល័ង្កចោលបាទហើយពេលនោះសីអនុគាត់ស្រឡាញ់រាជបល្ល័ង្កណាស់បាទគាត់សុខចិត្តឲ្យបាត់កោះត្រល់សុកចិត្តដល់លីឲ្យលុតទៅធ្វើមិនក៏មកបាត់រេងបលាំងរបស់គាត់បាទទើបគាត់មិនហ៊ានស្រែកមិនហ៊ានតបាសុកចិត្តធ្វើជារត់ទៅពេកាំងរត់ទៅចិនយល់អីចឹងទៅប៉ុន្តែអត់បានតបាទេអត់បានស្រែកទេអត់បានជំទាស់អត់បានតបាទេបាទហើយបើសិនតរេចុចទៅ next page next photo មួយទៀតយើងឃើញមួយទៀតនេះគឺជាសញ្ញារបស់ហ៊ុនសែនជាមួយនឹងនាងកុលខាច់នាងកុលខាច់នេះបងប្អូននេះរដ្ឋមន្ត្រីការបរទេសរបស់កោះរបស់ខ្មែរហ្នឹងកោះធូវមួយហ្នឹងគេហៅកោះស្អីកោះខ្មែរពីមុនតលេមិនចាំទេកោះខ្មែរហ្នឹងបាត់បងអស់ច្រើនណាបងប្អូនមិនមែនអូច្រើនណាស់បងបើមើលតាមពេលទីនេះទៅបងគេហៅយើងគេហៅកោះកញ្ចក់សេះហ្មងមានកោះសេះកោះថ្មីបាទមានម្ដុំកោះនេះបងនេះកោះតូចៗនេះប៉ុន្តែអាចបានដាក់ឈ្មោះទេបាទហ្នឹងហើយប៉ុន្តែនៅក្នុងផែនទីនេះអ្វីដែលវាផ្ដោតសំខាន់ហ្នឹងគឺការកាត់យកកោះត្រល់ហ្នឹងតែម្ដងឃើញទេវាអត់សរសេរកោះត្រល់ទេទោះបីជាសរសេរជាភាសាខ្មែរក៏ដោយវាដាក់ថាកោះហ្វូកុកឃើញទេកោះហ្វូកុកនៅវាដូចឈ្មោះវាកាត់បាទកាត់កោះហ្នឹងទៅឲ្យយួនហើយយួនវាដូចឈ្មោះថាកោះហ្វូកុកបាទហើយយើងមើលទៅឯកសារមួយទៀតដែលមានឯកសារមួយទៀតបានបញ្ជាក់ច្បាស់ថានៃកិច្ចព្រមព្រៀងស្ដីពីទឹកប្រវត្តិសាស្ត្រនឹងអូមួយទៀតកិច្ចព្រមព្រៀង
អានេះគឺជាកិច្ចសន្យាគេបងទីទៀតខ្ញុំពេលនេះខ្ញុំនឹងនេះបងប្អូនថាកន្លែងនេះហ្នឹងយើងអសនៅច្បាស់យើងគាត់មើលបានថាយើងមើលអសខាងលើនៅថាឯកសារបាទឥឡូវខ្ញុំអានឲ្យស្ដាប់បាទចំណងជើងដែលសរសេរបន្ថែមដោយលោកទៀនសំរងស៊ីក៏បាននេះជាឯកសារជាប្រវត្តិសាស្ត្រដែលបង្ហាញថាហ៊ុនសែនជាជនក្បត់ជាតិដែលធ្វើឲ្យប្រទេសកម្ពុជាបាត់បង់កោះត្រល់កាលពីឆ្នាំ1982កិច្ចព្រមព្រៀងបាទស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្រនៃសាធារណរដ្ឋប្រជាមានិតកម្ពុជានិងរបស់សាធារណរដ្ឋសង្គមនិយមវៀតណាមរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាសាធារណរដ្ឋសង្គមនិយមវៀតណាមមានបំណងពង្រឹងនិងពង្រីកបន្ថែមទៀតនៅទំនាក់ទំនងពិសេសកម្ពុជាវៀតណាមក្នុងស្មារតីនៃសន្ធិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការរវាងសាធារណរដ្ឋប្រជាមានិតកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមចុះហត្ថលេខានៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1979ដោយយល់ឃើញសភាពជាក់ស្ដែងថាតំបន់សមុទ្រដែលស្ថិតនៅចន្លោះឆ្នេរសមុទ្រនៃខេត្តកំពតនិងប្រជុំកោះពូលវៃរបស់សាធារណរដ្ឋប្រជាមានិតកម្ពុជាមួយចំណែកនឹងឆ្នេរសមុទ្រនៃខេត្តវៀងយ៉ាងកោះពូកុកនិងប្រជុំកោះថូជូរបស់សាធារណរដ្ឋសង្គមនិយមវៀតណាមមួយចំណែកទៀតប្រមូលផ្ដុំតំបន់ទឹករបស់កម្ពុជានិងរបស់វៀតណាមជាយូរលង់មកហើយតាមលក្ខខណ្ឌភូមិសាស្ត្រខ្លៃនេះមើលបាទសំមើលមិនយល់បាទពីតែគេទេបាទនិងសារៈសំខាន់យ៉ាងខ្ពស់ក្នុងកិច្ចការពាជាតិនិងសេដ្ឋកិច្ចនៃប្រទេសទាំងពីរកិច្ចព្រមព្រៀងគ្នាបានព្រមព្រៀងគ្នាដូចតទៅបាទគេបានព្រមព្រៀងដូចតទៅនឹងជាមើលទៅទំព័រមួយទៀតបាទអូនេះមែនមើលអាបកាមួយគេនេះមិញគេសេអានេះអានេះអានេះទី2ឯងនេះបកាមួយបាទនេះគេបានដូចតទៅនឹងគេកន្លែងនេះបាទបាទបកាមួយបាទតំបន់ទឹកស្ថិតនៅចន្លោះឆ្នេរសមុទ្រនៃខេត្តកំពតព្រមទាំងប្រជុំកោះពូលវៃរបស់សាធារណរដ្ឋប្រជាមានិតកម្ពុជាមួយចំណែកនឹងឆ្នេរសមុទ្រគៀនយ៉ាងកោះហ្វូកុកនិងប្រជុំកោះថូជូរបស់សាធារណរដ្ឋសង្គមនិយមវៀតណាមមួយចំណែកទៀតជាតំបន់ទឹកប្រវត្តិសាស្ត្រចំណុះក្រោមរបស់ច្បាប់នៃដែនទឹកផ្ទៃក្នុងនឹងមានព្រំប្រទល់កំណត់ដូចខាងក្រោមនេះគេនេះកំណត់យាម green set អីយ៉ាងណាខាងកើតហ្នឹងបាទមើលយល់ទេពាក្យនេះបាទអាហ្នឹងគឺអាលេខគ្រិត number វាដែល number នៅលើផែនដីនេះបាទគឺមានប្រមាណ9 degree ឬក៏50 degree ហ្នឹងគឺតាមកំណត់លើផែនទីអានឹងតើយើងមានទីមកបាទcoordinate coordinate number វាបាទបាទអូខេផ្នែកភីយប់បាទគិតពីខ្សែត្រង់អានឹងយើងនេះជាការរៀបរាប់នេះគេហៅការវាស់ទៅតាមភាពជាក់ស្ដែងនៅលើផែនទីបាទគឺជាកំណត់លេខប្រមាណ degree ប្រមាណអីហ្នឹងបងប្អូនអ្នករៀនភូមិវិទ្យាយល់អីបាទហើយចំណុចហ្នឹងគឺជាការកំណត់ព្រំដែនគឺគេកំណត់នៅលើលេខទាំងអស់ហ្នឹងបងអាលេខទាំងអស់ហ្នឹងឯងដែលជាលេខដែលគេប្រើនៅលើ GPS ដែលគេប្រើនៅលើយកទៅដោតចំពុតប្រកាសថាបង្គោលណាខ្សែណាចេញពីណាទៅណាហ្នឹងគឺគេប្រើលេខហ្នឹងឯងដើម្បីកំណត់ពីព្រោះបើមិនមានលេខហ្នឹងទេយើងមិនអាចកំណត់ចំណាំបានទេពីព្រោះទឹកសមុទ្រយើងមិនដឹងថាកន្លែងណាវាមិនអាចទៅធ្វើលបងដាក់នៅទឹកសមុទ្របោះបង្គោលបានណាបងមិនចឹងបាទបាទនេះគឺជាការរៀបរាប់គេគូសទៅតាមលេខរបស់គេនឹងឯងបាទបាទអាហ្នឹងកពត
បាទអីណាកម្ពុជាផ្នែកខាងកើតអីហ្នឹងគឺនេះគឺជាភស្តុតាងកាត់ទៅឲ្យទៅឲ្យប្រទេសយួនដែលការកំណត់ដែលយើងឃើញការភ្ជាប់ជាមួយនឹងផែនទីហ្នឹងយើងខនណាបញ្ជាក់ភស្តុតាងឲ្យបងប្អូនមើលជាចុះហត្ថលេខាដោយហ៊ុនសែនមិនអញ្ចឹងដោយនាយកជាតិរដ្ឋហើយហ៊ុនសែនជាអ្នកសញ្ញាចុះហត្ថលេខាកាត់ទឹកដីឲ្យយួនតាំងពីឆ្នាំ982បងប្អូនបាទហើយបងពិសាចបងឃើញបន្ទាត់ព្រីវីយេណានេះបាទបន្ទាត់ព្រីវីយេរបស់ជនជាតិបារាំងដែលគាត់គូផែនទីហ្នឹងបើក៏គាត់បានទុកបន្ទាត់ព្រីវីយេណាដូច្នេះបើយោងទៅតាមបន្ទាត់ព្រីវីយេហ្នឹងគឺកោះត្រល់ស្ថិតនៅក្នុងដែនសមុទ្ររបស់ខ្មែរត្រឹមត្រូវបាទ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 នេះគឺជាបន្ទាត់ព្រំដែនកម្ពុជាកូសាំងស៊ីនស្របទៅតាមសេចក្តីកំណត់លេខ867 API ចុះថ្ងៃទី31ខែ1ឆ្នាំ1939របស់ជូកាឬក៏ស្អីកាល់យូកាល់នៅក្នុងមេតឋាន1/5សែនបាទអូខេបងមិសាយបងជួយហ្នឹងហើយបងប្អូនអ្វីដែលខ្ញុំចង់លើករឿងនឹងមកប្រតិហេតុផលហ្នឹងគឺជារឿងដែលឆ្នាំ1982ហ្នឹងគឺជាទឹកដីខ្មែរយើងទាំងមូលប្រទេសខ្មែរយើងគឺនៅក្រមអាណានិគមរបស់យួនត្រូតាបាទរបស់យួនត្រូតាអាកន្លែងហ្នឹងហើយដែលយើងចោទថាយួនឈ្លានពានប្រទេសកម្ពុជាតាំងពីពេលហ្នឹងមកហើយយួនគ្រប់គ្រងរហូតដល់10ឆ្នាំដល់1992រហូតដល់មានគេហៅថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅបានយើងខ្លាយទៅជារបបមួយគេហៅថារបបប្រជាធិបតេយ្យជារាជអាណាចក្រទី2ហ្នឹងប៉ុន្តែយើងចង់បញ្ជាក់ថាទឹកដីខ្មែរដែលចុះហត្ថលេខារវាងហ៊ុនសែននិងយួនគឺជាកិច្ចព្រមព្រៀងហត្ថលេខាខុសច្បាប់បងប្អូនខុសច្បាប់នៅពេលដែលយើងបានទទួលនៅកិច្ចប្រជុំទីក្រុងប៉ារីសសស្ដីនៅមីសាលីមូហើយគេបានឲ្យយើងនិរិខខចោលគេឲ្យយើងលុបចោលកិច្ចប្រជុំព្រៀងខុសច្បាប់ទាំងឡាយដែលជាមួយយួនគេឲ្យលុបចោលប៉ុន្តែកន្លែងហ្នឹងហើយដែលហ៊ុនសែនធ្វើគេហៅថាក្បត់ជាតិពេញទាំងបងប្អូននៅពេលដែលហ៊ុនសែនក្រាញអំណាចខំប្រឹងចាញ់ឆ្នោតហើយទៀមទៀតប្រដាច់ខ្លួនបំបីទឹកដីជា2ដោយសារមានការសម្រុកស្រួលពីសម្ដេចនរោត្តមសីហនុធ្វើឲ្យហ៊ុនសែនខ្លាយជានាយករដ្ឋមន្ត្រីទី2ហ៊ុនសែនឆ្នាំ1997ហ៊ុនសែនធ្វើរដ្ឋបាលដណ្ដើមអំណាចតម្លាក់នរោត្តមរដ្ឋរដ្ឋចេញពីអំណាចហើយហ៊ុនសែនធ្វើឲ្យកិច្ចសន្យា1982នេះអរខ្លាយទៅជាកិច្ចសន្យាស្របច្បាប់នៅឆ្នាំ2005ដែលសំឡុតស្ដេចសំឡុតឲ្យចុះហត្ថលេខាធ្វើឲ្យកិច្ចសន្យាដែលហ៊ុនសែនកាត់ទឹកដីឲ្យយូននេះខ្លាយទៅជាកិច្ចសន្យាស្របច្បាប់អូខេកន្លែងនេះបងប្អូនបើយោងតាមសន្ធិសញ្ញាទីក្រុងប៉ារីសគឺគេឲ្យលុបចោលកិច្ចសន្យាជាមួយយូនហ្វេវីគីពីព្រោះគេដឹងថាយើងចំនួនហ្នឹងគឺជាក្រមអាណានិគមយូនហើយបងប្អូនកុំត្រូវគិតឲ្យច្បាស់ថាមែនហ៊ុនសែននឹងមករំដោះស្អីដេញខ្មែរក្រហមចេញពីដើម្បីការពារប្រជាជាតិបងប្អូនជាគម្រោងការរបស់យួនដែលខ្ញុំធ្លាប់និយាយម្ដងហើយម្ដងទៀតគឺពលពលទី1គឺរៀបចំនៅយួនដែលមានពលពលទី1មកគ្រប់គ្រងហើយគេបង្កើតក្រុមពលពលទី2មកបណ្ដេញពលពលទី1គេដាក់គឺបពុហ៊ុនសែនហ្នឹងបងប្អូនគេហៅថាខ្មែរវៀតមីងហ្នឹងហើយដែលមកដឹកនាំបន្តបានជានៅក្រមអាណាចក្ររបស់យួនហ្នឹងបានជាកាត់ទឹកដីព្រំប្រទល់គោកហើយព្រំប្រទល់ទឹកយើងបាក់បោះគនត្រូលតែប្រមាណហ្នឹងទៅលើទឹកដីយួនទៅលើកណ្ដាប់ដីយួនរហូតដល់សប្ដាហ៍ហ្នឹងបងប្អូនកន្លែងហ្នឹងណាគឺបញ្ជាក់ប្រាប់ថាហ៊ុនសែនជាមនុស្សដែលថាក្បត់ជាតិទាំងស្រុងហើយមកពេលដំណាក់កាលនេះគេយល់លេះជីកព្រៃជីកហ្នឹងដើម្បីស្ដារកិត្តិយសស្ដារប្រជាប្រិយភាពរបស់ខ្លួនឯងវិញហើយខ្លួនឯងជន់កែងខ្លួនឯងភ្លេចគិតថាខ្លួនឯងបានបៃចែកព្រំប្រទល់ទឹករវាងថៃហើយនឹងយូននឹងជាប់គ្នាហើយយើងអត់មានព្រំប្រទល់យើងអត់មានជាប់នឹងដែនសមុទ្រអន្តរជាតិទេបងប្អូនពីព្រំប្រទល់ថៃនឹងយូនវាជាប់គ្នាបាត់ហើយ
hơi dừng khơi tha à pre chi nhưng là bởi chi bạn thôi bờ sân dừng khơi ở cụ thay cụ vô nằm khăng ta dừng ai chọn cả bạn là bạn trong đàn số một kệ bạn bạn ở kệ ở chọn cả đó à lời dừng ô tô họ kệ ở chọn cả đó bờ sân dừng mình sắm rock sắm rùa mình chuẩn bị kệ một bộ anh ha bạn tha ở vây vây phun sáng thôi phun sáng complete cầm nát của này để bọt tật đầy bọt đồn ta của này cắt tật đầy của này ở vô nó sắm hai nhân bạn trong tờ cái bóng pro ở quay để bóng lực lượng của đội chia quay để phụ riêng bàn thôi cả bằng hai anh cả vì lực môn nó cứ bị chọc chỉ vui đang chấm nói đài hôn sai bàn cắt cọt trò ở dùn nó hơi đừng hơi xiêm của bàn mùi chấm này đã thấm nó đại dương thời dương khát ở phần màn60,000 km tôi bị cọt nâng tu thì mấy phần là nằm bon cọt cột nâng hơi nằm nọ cho thằng cầm đèn của bọn ta sao chỉ mỗi thay để tru chi kia nữa sất tay nằm bon nằm miên tây cả thằng ngọt để hôn xe hôn mà nay thì chuột thấy trong chi pre chỉ mỗi kia nữa nè cọt cột nâng thế thì đam lấy cứ nâu nồng lự lịch mẹ thế là gì mà bon từ tây thay bà này bà bọn cột bà hay bong bong bồn mới bà khơi nhá khơi nhà cầm nuôi cả hòm nó à lấy dương mới bà à bò xoài nó cứ chia ở vây đài bộ xiêm việc cục rõ hay đài sầm bọt đấy cứ thật lấy cứ từ bàn duôn chỉ lại cục rõ hay bật từng cọt trò bật từng ấy tặng anh chàng ấy bạn tha cọt trò nơi chụp nâng nơi chọn nông chân này chọn nông bệ trị đại cổng rộng bỏ chân thơ nóng bà chẳng cứ thật được nóng đài tất sử mất rộng bỏ Việt Nam nâng mà chẳng bệ trị phu nó nóng chị mới chẳng tất nóng đài sử mất bỏ dù nâng mình chẳng ngày bỏ mày xài nâng để lấy ở đây vì chọc kẹp vì chọc kẹp phần tay dương mơ à bỏ riêng nhé nhé à bỏ riêng dạ lâu tính nâng à mà mơn cái lô mạng cái đấy cứ chia tầm bon trút xì kia thì mùi dùn bằng bốn ạc lấy nâng á tập về miền ca cho cha riêng bay chay ạc lấy nâng chỉ pi tiệt bà chỉ pi ở dùn tiết vì dù à bay mơn cái lô mẹ kia rê hết thôi vì dù à mà mơn cái lô mẹ kia rê nâng tiệt bằng bốn vì bay chay nâng chỉ pi tiệt á thôi ạc lấy nâng hết đây là cả khát bon rồi bỏ dừng chẳng á lâu nè dừng để hôn xem cái anh càng hiện bạch chăng chỉ mua yun ấy sọc bẹp nâng tớ mua lại ấy tớ dương ai phải chi những đập cái chạy như vui tớ dương tớ kẹt tôn ấy chỉ mua nâng bởi sao này dương trong đất tổng nên cho lòng cặp đà tớ sử mất ông trạch chết tớ dương bàn xây tớ cho trai mới kết bạc mà khôn bong bị sa dương mơ bật toát pri vi dế hơi dương khơi lập vi dương mơ nó khơi tây sầm một dương nó cứ là bắt trả lời bệnh tên và bắt bong trả lời bệnh tên yeah nào kì và rồi bà sân gì dương kia mai dương kia mình nuốt để là chiến dùng dùng để sản lãnh đặc biệt và có đấy ta bóng ôn kinh mức ta chưa chạp đấy hỏi ta bóng ôn dô tha ở lâu ní con xe hẹn bạch chăng thì mới dùng đấy mà bột ta chỉ ca bạch chăng thì bóng con xe thì mới dùng bật và có đó nhóm dô tha mình chỉ ca bật và có đấy cứ ở bây giờ con xe cứ con là trong bàn và chưa bị phép đảm bây ở dịch bọc máy mơ cư anh tha con xe thôi ní cứ dì rương chết dùng dì rương bất tích chiết tầng mũi hơi thôi không ai dừng bị chiết bọt không ai còn trâu à lâu hôm mà nãy cái ban bạc ca hơi đã lấy cái thà
group สถาบัน group นันในการนโยบายต่างๆ control นั่งกับจีบริจีบบอกกี้ hơi ก็เกมันประกาศเอาปีจีบรอกมาอย่างประกาศโมลิติดับไปช่วยกับจีบริจีนได้ปัญญายังนั่งสับหายตัวไปเจอประกาศยังชื่อทางมีนมองคนใหม่น่าจะรวมอย่างมวยได้มีผู้หันให้เจอต่ำเวจำนั้นยังรับบอกปุ๊กตะโกนคนไซนั้นมันสำหรับเป็นตะเชียนมวยตะมุ้งเลยคือจีเอาไว้แต่คนไซนจังบาลคราอย่างนาจังโยไอจันมอกาพีรุครูนบอกต่อหมกเก็บแบบว่องไปใส่ขยมจังประธานจังหน่อยนิดสิบองไอเมื่อคืนใส่ปวกขมาได้กุตรังชนุตรังเจงปีปรุงได้มาหนี้ហើយនឹងគឺជាខ្សែគេហៅថាខ្សែព្រីវីយេដែលប្រើក្នុងឆ្នាំ1939ប៉ុន្តែបងប្អូនមានឆ្ងល់នេះខ្សែពណ៌លឿងនេះគឺជាខ្សែព្រំដែនដែលសាធារណរដ្ឋខ្មែរប្រើនៅក្នុងឆ្នាំ1972ត្រូវបងប្អូនស្គាល់ហើយសាធារណរដ្ឋខ្មែរគឺក្រោមការដឹកនាំរបស់លោកសេនាប្រមុខលន់នល់ហើយបើឲ្យមើលវិសាលភាពមើលដែលលន់នល់គាត់ទៀមទាដែនសមុទ្រខ្មែរនឹងលន់នល់អត់មិនមែនជាជនក្បត់ជាតិដោយហ៊ុនសែននេះបាទសូម្បីតែកោះធូជូនេះក៏ស្ថិតនៅក្នុងដែនសមុទ្រខ្មែរដែរបាទនេះគឺជាផែនទីដែលប្រើដោយលោកសេនាប្រមុខលន់នល់បាទសម័យលោកលន់នល់បាទគាត់មិនអោយជួនមករំលោភដែនសមុទ្រខ្មែរបានប្រទេសផ្ដាស់ទេបាទនេះបាទខុសគ្នាបាទហើយចុះបងប្អូនមានបានដឹងហ៎យើងមិនដឹងជាយើងព័ត៌មាននឹងនៅសល់ខ្ញុំចាំបានថាកាលដែលតែពេលដែលហ៊ុនសែនចុះហត្ថលេខាបកគោលកោះត្រលឆ្នាំ2005ហ្នឹងយួនគេបានប្រកាសនៅអង្គការសហជីវជាតិហ្នឹងកោះត្រលគេជាកោះរបស់គេហើយគេចាប់ដើមអភិវឌ្ឍតាំងពីពេលហ្នឹងមកដលេពីមុនឡើយកោះត្រលយួនអត់មានដែលអភិវឌ្ឍទេទុកមានប្រជាជនរស់នៅនៅមែនប៉ុន្តែគឺអត់មានការអភិវឌ្ឍអ្វីទាំងអស់ព្រៃព្រោះយួនវាអត់ច្បាស់វាអត់ហ៊ានអភិវឌ្ឍវាខ្លាចខាតបាទដល់ពេលដែលហ៊ុនសែនសញ្ញាឲ្យហើយគឺវាច្បាស់លុបហើយតាមត្រូវហើយកោះរបស់វានៅពេលហ្នឹងបងហេតុអីបានជាវាអាចយកបានកោះត្រល់ដោយសារតែពេលហ្នឹងកាលពីឆ្នាំរហូតតាំងពីវាធ្វើជាចវាយនាយហ៊ុនសែនតាំងពីឆ្នាំ79រហូតដល់ឆ្នាំ93មុនពេលដែលមានការបោះឆ្នោតណាគឺអន្តរជាតិទី1គេមិនទទួលស្គាល់រដ្ឋាភិបាលយ៉ងបាទគឺអន្តរជាតិអង្គការសហជីវជាតិគេមិនទទួលស្គាល់រដ្ឋាភិបាលយ៉ងនោះទេអញ្ចឹងវាមិនអាចទៀមទាវាមិនអាចដឹកដៃហ៊ុនសែនហេងសំរិនជាស៊ីមនឹងឡើងទៅអង្គការសហជីវជាតិដើម្បីកាត់កោះត្រឡប់វាទេបាទដូច្នេះវារងចាំឱកាសនៅពេលឆ្នាំ97 98គឺមានកងកម្លាំងរណសេរហ៊ុនសិនពេជ្រមានអីស្ថិតនៅក្នុងនឹងមានកងកម្លាំងតាសឿនសានផងខ្មែរក្រហមក៏មាននៅក្នុងប្រៃផងក៏វាមិនអាចធ្វើអ្វីអ្វីបានយកកោះត្រល់ក៏វាមិនអាចដឹកដៃក៏អូសដៃពួកនឹងបានទៅដែរព្រោះសារតែពេលហ្នឹងអំណាចមិនមែនស្ថិតនៅក្នុងដៃហ៊ុនសែនទាំងមូលបាទដូច្នេះនៅពេលឆ្នាំ2005ឆ្នាំ98បន្ទាប់ពីហ៊ុនសែនរៀបចំការប្រឡំសិលឹកឆ្នោតជាលើកដំបូងបន្ទាប់ពីអន្តៈបានដកចេញទៅគឺការបោះឆ្នោតអាណត្តិទី2ហ្នឹងគឺ98គឺហ៊ុនសែនជាអ្នករៀបចំ2003ហ៊ុនសែនប្រើល្បិចឆ្លោះជាមួយនឹងប្រទេសសៀមបាទយកបាន90កៅអីបាទពេលហ្នឹងហើយដែលហ៊ុនសែនជឿតំណាងបាទតំណាងថាជារដ្ឋាភិបាលកម្ពុជារួមជាមួយយួនឡើងទៅអង្គការសហជីវជាតិកាត់កោះត្រល់ទៅឲ្យយួនតែម្ដងដែលនៅពេលនោះដែលឆ្នាំ2005នោះដែលប្រជុំនៅក្នុងសភានោះដែលមានការតវ៉ាពីក្រុមគណៈបកគណៈបកជាតិខ្មែរបាទគណៈបកជាតិខ្មែរយើងស្គាល់ហើយគណៈបកភ្លើងទៀននោះបាទក្រោយមកខ្ល้ายជាគណៈបកភ្លើងទៀននោះដែលមានការតាមតវ៉ាពីតំណាងរាជទាំងអស់ឲ្យធ្វើការពហិការមិនចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំនោះគឺបន្ទាប់ពីនឹងមកគឺហ៊ុនសែនខ្លាចគ្មានភាពស្របច្បាប់នៅក្នុងការសម្រេចកាត់កោះត្រល់ទៅឲ្យយួនហ៊ុនសែនទិញក្បាលខឹមវាសនាបានខឹមវាសនាការនោះវាគឺជាសម្លេងតែមួយគត់នៅក្នុងរដ្ឋសភាដែលលើកដៃបោះឆ្នោតគ្រប់ត្រការកាត់កោះត្រល់ទៅឲ្យយួនក្នុងឆ្នាំ2005ហេតុដូច្នេះណាបងប្អូនណាហេតុអីបានជាខឹមវាសនាវាហ៊ានជេរហ៊ុនសែនវាហ៊ានជេរប្រមាថប្រពន្ធហ៊ុនសែនបុណ្ឌរនីវាហៅសិតទៅដាច់សាច់ប៉ុន្តែហ៊ុនសែនអត់ហ៊ានធ្វើអីវាដោយសារតែខឹមវាសនានឹងមានអភ័យឯកសិទ្ធិពីយួនពីពួកពេលហ្នឹងដោយសារតែខឹមវាសនានឹងតែម្នាក់គត់ដែលយកទៅ
bao cái thà ní cứ chia tầm nang tầm lên mà nẹt một pí cái nẹt bạ chìm to thế nhé bàn mùi à tăng chìm loại những ai đã việt phơi ở rùa phim này ca phải chung à sân thị sân nhà bùng phim bàn thay cho năm pí bòn bám nó miền ca châu ruộng pí group cái nẹt tạ này vô bài thế nhé tụ bây giờ bàn mùi tầm lên cái đâu bàn tay đòi xa tại à không biết na đó việt chuyển nẹt từ từ lượng đại như thế đại xa tại à mùi đang đại xa tại việt đang ấy đại phơi áo cái này nó việc lại từ chiều chậm lại mới là cái mưa khơi khá miền ca châu ruộng bí cướp cái nẹt tạ này vô bãi nửa pe năng hói đại bị chung tập phe ấy năng hói từ tua do à năng hói hôn sai bọc cô bắp bọc cô ai cái sao tạo yun yun lại từ ông ca tạm giờ chết cầm nát cho bằng chi thác có tao chi là bảo vệ tầm rồi thấy nhé mà nay hói cứ chụp hàn ca này ca lên từ bạc có tao hói cầm ấy bom ổn na miền ca đọc xa tha ô sao mày đi hơi kia mình ai vô ban nghe nghe lấy cốt rót ban lấy năm nè pi pon pram thay thay nương ấy mà cái vô cốt rót lấy năm pi pon pram thay thay nương ấy lấy cùng ruộng bơi chi nhỉ bom ổn mưa pan ti mưa bom vót mưa ấy hơi tơi cùng ruộng bơi chi nhỉ việc chi tập pram mai tê việc miền cà pao đất tùm lên nhà na châu ban tê mà hai bật tôi chỉ miền cà pao đất tùm lên cái thời long cắt đai thì một yun này บ่าเติ้ลฉลองกัดខ្សែទឹកសមុទ្រយួនហើយគ្មានឆ្លងកាត់ខ្សែទឹកសមុទ្រខ្មែរទេណាអញ្ចឹងយើងមើលគម្រោងប្រេជីកវាហ្នឹងណាហើយបើយើងវាស់អាប្រេជីកហ្នឹងភ្ជាប់ជាមួយនឹងអាតំបន់អប្រវត្តិសេដ្ឋកិច្ចពិសេស4ខេត្តដែលហ៊ុនសែនកាត់ទៅឲ្យយួនហ្នឹងណាបាទដែលវាយល់លេះថាដែលវាតម្លាក់កំផុសចោតថាលោកសំនឹងស៊ីកាត់4ខេត្តទៅឲ្យយួនហ្នឹងណាវាថោកទៀតមែនទែនពួកអានេះអ្វីដែលធ្វើដែលវាធ្វើវាទៅជាកាយកប់ត្រឡប់ជន់អំទង្វើថោកទៀតរបស់វាវាកាយកប់ត្រឡប់ជន់វារុញទៅឲ្យអ្នកដតីនេះគឺជាទង្វើថោកទៀតដែលខ្ញុំស្រាប់ខ្ញុំបងវិស័យខ្ញុំអាប្រភេទមនុស្សបែបនេះគឺខ្ញុំមិនអាចរាប់អានមិនអាចធ្វើការជាមួយបានទេអាកាយកប់ត្រឡប់ជន់យកទង្វើខ្លួនឯងរុញទៅឲ្យអ្នកដតីហ្នឹងណាបាទអញ្ចឹងហើយត្រង់ចំណុចហ្នឹងហើយបងប្អូនប្រយ័ត្នណាអា4ខេត្តដែលហ៊ុនសែនកាត់ឲ្យហ្នឹងដល់ខេត្តអីខ្មែរខេត្តរបស់យើងរតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រៃ4ខេត្តហ្នឹងគឺជាប់នឹងដងទន្លេមេគង្គផ្នែកខាងលើឥឡូវប្រែកជីកហ្នឹងវាកាត់ពីដងទន្លេមេគង្គផ្នែកខាងក្រោមទៅទៀតនៅពេលដែល2ហ្នឹងភ្ជាប់គ្នា4ខេត្តហ្នឹងភ្ជាប់ជាមួយនឹងប្រែកជីកថ្មីដែលចេញទៅម្ដុំគៀនស្វាយហ្នឹងបងប្អូនមើលផែនទីសារឡើងវិញណាមើលផែនទីសារឡើងវិញណាប្រយ័ត្នអាព្រំអាប្រែកជីកហ្នឹងវាคล้ายទៅជាបន្ទាត់ព្រំដែនថ្មីអានេះជាការប្រុងប្រយ័ត្នទេខ្ញុំមិនមែននិយាយញុះញង់អីទេប៉ុន្តែឲ្យយើងប្រយ័ត្នឲ្យយើងប្រយ័ត្នបាទប្រុងប្រយ័ត្នពីព្រោះយើងមិនដែលទទួលបានផលប្រយោជន៍មិនដែលទទួលបានផលចំណេញម្ដងណាឡើយនៅពេលណាដែលយើងមានកិច្ចការទំនាក់ទំនងជាមួយនឹងអាប្រទេសដែលឈ្លានពាននោះអាប្រទេសដែលឈ្លានពានហ្នឹងខ្មែរយើងមិនដែលចំណេញសូម្បីតែម្ដងមានតែខាតមានតែការបាត់បង់បាទដូច្នេះបទពិសោធន៍ដ៏ឈឺចាប់របស់ពួកប្រជាពលរដ្ឋខ្មែររបស់ជនជាតិខ្មែរយើងកន្លងមកបាទដែលធ្វើឲ្យយើងត្រូវតែប្រយ័ត្នដូចអ្វីដែលលោកប្រធានសំស៊ីគាត់បានលើកឡើងនេះជាការប្រួយបារម្ភជាការមិនទុកចិត្តនៅក្នុងការដែលហ៊ុនសែនអនុញ្ញាតឲ្យជីកប្រេកហើយកុំឃើញវាសម្ដែងជាឆ្លោះគ្នាសម្ដីចំនួនអីណាវាសុទ្ធតែជាការសម្ដែងទេវាគ្មានទេបាទយើងដឹងហើយវាជាការសម្ដែងអញ្ចឹងហើយបានជាមានបងប្អូនយើងខ្លះគាត់ចេះទៅជំរុញវាចង់ដឹងណាប៉ុន្តែខ្ញុំជំរុញនេះណាខ្ញុំជំរុញឲ្យយើងជំរុញនឹងជំរុញឲ្យវាហ៊ានធ្វើខ្លាំងដាក់ជាមួយវៀតណាមដល់ពិតប្រាកដប៉ុន្តែកុំជំរុញឲ្យវាជីកប្រេកកុំជំរុញឲ្យវាជីកប្រេកវាជីកប្រេកវាជីកប៉ុន្តែកុំច្រឡំកុំជំរុញឲ្យវាជីកប្រេកបើជំរុញឲ្យវាធ្វើខ្លាំងដាក់វៀតណាមបង្ហាញយើងឲ្យយើងទុកចិត្តអូខេជំរុញចុះជំរុញឲ្យឥឡូវដេញពួកយួនចេញពីបឹងទន្លេសាបណាឥឡូវជំរុញឲ្យឯងដោះលែងអ្នកទោសនយោបាយអ្នកទោសអ្នកសកាដែរនិយាយរិះគន់រឿងយួន Telltale Line លោក Telltale Line លោកកងសរនដែលវាចាប់ប្រមាណថ្ងៃមុនដោយសារតែនិយាយរិះគន់រឿងយួនដោះលែងពួកគាត់ហ្នឹងមកណាពីព្រោះហ៊ុនសែនកំពុងតែតោងគលីពួកគាត់ហ្នឹងហើយឥឡូវហ៊ុនសែនកំពុងតែចេញប្រតិកម្មជាមួយយួនអញ្ចឹងហ៊ុនសែនតោងគលីពួកគាត់ពីរនាក់ហ្នឹងតាអញ្ចឹងត្រូវដោះលែងពួកគាត់ត្រឡប់មកវិញយើងជំរុញឲ្យធ្វើអាហ្នឹងបាទជំរុញឲ្យធ្វើអាហ្នឹងសិនមុនហ្នឹងអ្នកឯងអួតប៉ុន្តែដាច់ខាតកុំជំរុញអារឿងជីកប្រេកនេះណាបាទវាត្រូវការតែការគ្រប់គ្រងពីប្រជាពលរដ្ឋទេរឿងជីកប្រេកនេះបាទអ្វីដែលពួកហ៊ុនសែនកំពុងតែចង់បាននេះគឺការគ្រប់គ្រងពីប្រជាពលរដ្ឋក្នុងពេលនេះអញ្ចឹងសូមបងប្អូនប្រយ័ត្នបាទសូមប្រយ័ត្នចង់ចំណុចនេះបាទតាមត្រូវហើយដែលជាការពិតឥឡូវយើងជំរុញ
lớn bớt sân hôn xa em hiện là tốt tốt và chàng thì mùi dùn đến dơ chùm rồi xa ở rơi phèn tì nâng là bình xa ở rơi cái chồng cọ nâng là bình xa ở rơi bông bà tốt tức là bình bọn con miền miền trăm đấy cả thì chẳng nằm ná miền chẳng thì quan trăm nâng là thay đại diện bạc bọn cọ rõ lắng cứ nó không cái đạp bạc chết máy đang dương đôi miền chung một lộp ở sấy ai đồng nhâm sạp bán ấy quát ban là dây tha khi ông thì dây là sau cái đai thì dây là trọng sọt thằng đấy nhé mà sau thì dương chi mình lúc đại chiến là giống sắp đặt thằng đấy còn cứ sọt thằng đấy còn dây tha lâu rồi dạ kia là bọn man này ti tiệt thì có trò là dương đừng khép từ lâu từ tay chết càng cực cực bọn phố này lấy nữa cứ chưa chọc chạm lắm mà sau thì dương chỉ khmer vận tay dương sắp đặt dương mơ mơ của cô hôn thằng ngon đấy để con này dây nó không bớt giật thi ở lưng tầng ngọt nên ta phụ ở tàu cô bọc chiếc ổn năng à phụ ổng lan chiếc cặp tạc bề kê năng ta vì chắc chứ chạp bị sọc đáy thế mà vì ổng nên sọc đáy thế vì miên ta hãy xoay chẳng ổ vì miên là trong phước ba dường đây là cái nạp bạc và chia thập tay để cho người từ đại xa tạc bề ở công vốn năng vì miên cháu vì miên là thước ba biên thái dân nhung nhung từ bóng lan ấy sẽ mất tập hiếp bởi viên khám ai năng dùn điện đôi khi ca cho hát lệ kha nó bỏ hôn xe mùi dùn nâng em bảo hôn là chẳng nằm ở quốc rồi bài phí chìa sân thích sở nhà khó chức bạp nâng đại là chức bạp nâu khăn ông rõ thạo chức bạp nâu khăn ông sân thích sở nhà thì không phải đi chẳng nằm ngoài cao bây đến kẻ ôi lúc cháu lắm kẻ ôi lúc cháu lắm hai đấy bản hôn xe mà lúc cháu lắm lấy bảo hôn chẳng hết bản hôn xe đập bây bỏng ra dùn rồi chức bạp ôi yun mới khơi nhà hôn san chim mới xuống hoàng yun hôn san đập đá mỏng nai thu rót bả ha can mỏng nai đó sụp ngày nhung bỏ cho nó lực na co chỉ riêng cả đầy lui sẽ lực nào đó sụp ngày nhung hai ta bỏng ôn chưa chịu đấy tha hôn san bị chăng chim mới yun bật bỏ cả đấy bởi yun mới ai cái ra mình phò tang chỉ bằng lo của phần đang hay na bỏng ôn chưa đấy tha hôn san chim mới chưa được dùng mà đọt về nhỉ phần đại bờ sân thì hôn san chưa được dùng về năng mệt bạc co trò mệt na dương vuông về không khen à phân tích bao nhiêu dương grossi đặt cùng nên đời sao của bạn chẳng nên hai ấy bây giờ non nó không sai mình trong mà đặt chi cho pre chi như là hỏi tới bị luôn chân này nó còn trâu nó cả pì để ta hai đấy bạn không sai chạm là hốt đỏ lâu là hốt đỏ pì đôi lâu có thể sau khi ta chính là hốt đỏ tờ biên là nhiều còn toàn chân nó có riêng biên là phải liên cho hỏi sợ bẹp giờ ấy hết bạn chân chìm rối nhau chi ở Brazil biết bạn không không sen sợ ba chi Brazil nhưng đời toàn hôm này đời nguyên kết cú bị phá bị rồi cái đấy chỉ bạn bóng này nè bạn bóng nâng mà hôn anh nói hai dương phải chịu gặp thá ở vậy để hôn sai thôi nên chi là dùng bài Brazil bị thoát thì bóng hôn việc nguyên hôn sai nâng tới hiện một trang chỉ mùi dương này bạn bạn ngay bong ai chân mình anh dừng bàn chạy việc con cho nên là phụng đại mà dừng bong khi nhom miền đường mùi tiết chỗ từ đào đường mùi tiết khi nhom khơi mong ôn khmai để từ thời gian này bắt đầu rap bong đại đặc ban robot hôn san cùng riêng và chụp ao quạt bằng hoa video bị bằng hai bị tụt bị tận nghĩa buồn như việc cạo mình thế mà hơi khi nhom và khi nhom trang này dễ em bị riêng bẹp quá nên tách nói xa tại nhưng vì sau đây các bạn bằng hai nhom bị mình nữ đã bị cạo